ាភិបាលខេត្តប៉ៃលិនគឺបានជំរុញឲ្យសមត្ថកិច្ចសន្យាចាប់វិធានការទៅលើបញ្ហាក្មេងទំនើងនិងលំបាយស៊ីសងដោយមិនអាចបង្អង់យូរទៀតបានកាលពីថ្ងៃទី9ខែធ្នូម្សិលមិញនៅឯវេទិកាពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តនៅក្នុងភូមិអូចារកើតសង្កាត់ទួលលវីក្រុងប៉ៃលិនខេត្តប៉ៃលិនអភិបាលខេត្តប៉ៃលិនបានដាក់ការជំរុញឲ្យសមត្ថកិច្ចនិងអាជ្ញាធរត្រូវតែសន្យាចាប់វិធានការលើក្រុមក្មេងទំនើងគ្រឿងញៀននិងលំបាយស៊ីសងអាដាមកើតសធាអភិបាលខេត្តប៉ៃលិនបានថ្លែងថាមន្ត្រីពាក់ព័ន្ធទាំងអស់ត្រូវតែសន្យាខិតខំលុបបំបាត់នៃការជួញដូរគ្រឿងញៀនលំបាយស៊ីសងគ្រប់ប្រភេទចោរកម្មផ្សេងៗដើម្បីអនុវត្តឲ្យបាននៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង9ចំណុចសម្ដៅធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានសុខសวัสดิភាពនិងរស់នៅមានភាពកក់ក្ដៅសេចក្តីថ្លែងនេះបានធ្វើឡើងបន្ទាប់ពីមានការលើកឡើងយ៉ាងជំរងចម្រាស់ពីប្រជាពលរដ្ឋក្នុងនោះមានដូចជាបញ្ហាចោរលួចចោរឆក់ការចរាចរណ៍គ្រឿងញៀនបញ្ហានគរបាលប៉ោះយកលុយថ្លៃយាម300,000រៀលពេលមានកម្មវិធីការម្ដងបញ្ហាមានបានក្រីក្រហើយទៅមន្ទីរពេទ្យគ្រូពេទ្យនៅតែទារលុយច្រើននិងបញ្ហាកសិផលមិនមានទីផ្សារដើម្បីលក់ឲ្យបានតម្លៃសមរម្យនិងបញ្ហាទៅសុំកែសម្បត្តិកំណើតនៅតុលាការគេទារលុយក្នុងតម្លៃខ្ពស់ជាដើមក៏ប៉ុន្តែយ៉ាងណាក៏ដោយអាដាមកាសុធាបានអំពាវនាវដល់មន្ត្រីពាក់ព័ន្ធទាំងអស់គឺត្រូវតែរួមគ្នាដោះស្រាយនៅកង្វល់របស់ប្រជាពលរដ្ឋហើយលោកក៏បានសំណូមពរផងដែរឲ្យប្រជាពលរដ្ឋទាំងអស់ត្រូវតែមានកិច្ចសហការល្អជាមួយនឹងសមាគមមូលដ្ឋាននិងមេភូមិមេឃុំបើមានបញ្ហាអ្វីគឺត្រូវតែរៀបការជូនជាបន្ទាន់ដើម្បីឲ្យមន្ត្រីទាំងនោះពំនាំបញ្ហាជូនដល់ថ្នាក់ដឹកនាំខាងលើបានដឹងនិងចោះរោគដំណោះស្រាយជូនទាន់ពេលវេលា